អេខ្មួយធัวមើលថ្ងៃហ្នឹងរបស់តែងខ្លួនមានអីខ្លះមើលបងប្អូនឆ្ងល់ហ្នឹងមើលមកបង្ហាញតិចមើលគេពាក់ស្នូជើងហ្នឹងសិបកាឈូកទៀតណាណាមើលអាយ៉ៃបងកយន់មើលមើលដកចេញមកប្រាប់មួយមួយមើលនេះកូនេះសាច់កតៃគ្រូចាអស់សាច់យន់ចាអាយ៉ៃណាអាយ៉ៃមើលមើលលាមើលនឹងទិញខ្លួនឯងអីពីមុនមកសល់ពីនាយមកទិញខ្លួនឯងចាប់ដៃហ្មងណាថ្មីចុំថ្មីធំម៉េចខ្ញុំមិនញុំទៀតធំម៉េចធំម៉េចសោះហ៎ហើយអីពាក់ណែនពាក់ណែនណ៎ចុំចឹងមកនេះថ្មីធំនេះថ្មីធំជាងសក្កឿនទៀតណាអូខ្លួនទួយតែថ្មីធំម៉េចចឹងអត់ទេបងប្អូនថាឆ្ងល់ថាពាក់អាវយាយទៀតអត់លើអស់ចងល់ហើយណាមកដដែលណាបាទចាអូចឹងបងប្អូនមកឆ្ងល់ហើយបញ្ញាគាត់មកដដែលមកសេតដដែលហើយចាកោអីកោអត់ហ៊ានកោត្រង់អេតើមកតើអត់ដឹកណាអីតើមកអត់ដឹកណាអីហ៎អត់ដឹកទេអត់ដឹកណាអីចានេះសบายទៅគេស្វាន់ម៉ាយមកគាត់ឃើញហ្នឹងគាត់ទៅមកចែងហ្នឹងអញនោះលេងហ៎សบายដល់ស្រុកគេហ៎សบายដល់ស្រុកគេបងចែងគេរុំមកគេរុំមកអាមើលគេអញមើលដល់ណាអញមើលអាថាដល់ណាអាថាអាទីថាអញនេះតួជប៉ុនដល់នេះហេចុំហើយហុំធំពេកហ៎អានេះខ្ញុំពាក់តែមកមកយ៉ាងឡាខ្ញុំកន្លះហ្នឹងសអប៉ុននេះទុកទៀតគុំឲ្យស្ដាប់ជើងហ្នឹងណាបែសអអមអមតអើនេះថាប់ដៃហ៎ឲ្យបួចឲ្យទៅទៅមក